លោកពេជ្រស្រស់ដាក់ឲ្យចំចំក្រោយអ្នកអង្គញាលេងនវត្រាបរិច្ចាគទឹកប្រាក់3លាន5សែនដុល្លារថ្មីថ្មីនេះមហាជនក៏ដូចជាអ្នកប្រើប្រាស់បណ្ដាញសង្គមជាច្រើនមានការភ្ញាក់ផ្អើលក្រោយពីអ្នកអង្គញាលេងនវត្រាបានបរិច្ចាគនៅថវិការហូតដល់3លាន5សែនដុល្លារដោយក្នុងនោះអ្នកអង្គញាលេងនវត្រាបានពោលថាខ្ញុំបាទនឹងក្រុមគ្រួសារសូមជួយតាមរយៈសម្ដេចនាយកដើម្បីទិញមន្ទីរពេទ្យនគរទេពមកព្យាបាលបងប្អូនការជំងឺ COVID-19 ចំនួន3លាន5សែនដុល្លារខ្ញុំមិនអាចរស់នៅតែឯងខ្ញុំកើតនៅកម្ពុជាស្លាប់នៅកម្ពុជាជួយប្រជាជនកម្ពុជាជាទូនាទីរបស់យើងទាំងអស់គ្នាសាមគ្គីភាពទើបមានភាពរឹងមាំនេះជាពេលយើងត្រូវសាមគ្គីគ្នាក្រោយឃើញទង្វើដ៏គួរឲ្យកោតសរសើរបែបនេះនាថ្ងៃទី28ខែមីនាឆ្នាំ2021ឯកឧត្តមពេជ្រស្រស់ក៏បានពោលពាក្យមួយឃ្លាថាខ្ញុំសូមកោតសរសើរអ្នកអង្គការលេងនវត្រាដែលស្មោះដែលអ្នកអង្គការមិនសងំសុខតែឯងនៅពេលខ្លាចខ្លួនជាមហាសេដ្ឋីសារជាតិអ្នកធ្លាប់ក្រគឺតែងតែដៃទូលាយដោយថ្មីៗនេះអ្នកអង្គការបានបរិច្ចាគថវិការហូតដល់10លានដុល្លារដើម្បីចូលរួមទប់ស្កាត់មេរោគ COVID-19 ជាមួយរដ្ឋាភិបាលការចូលរួមរបស់អ្នកអង្គការគឺជាការដាស់ស្មារតីដល់កូនខ្មែរគ្រប់គ្រប់រូបឲ្យភ្ញាក់រលឹកស្រឡាញ់ជាតិនិងជាតិសាសន៍ខ្លួនឯងនៅពេលខ្លួនជោគជ័យមានប្រាក់ខ្លាចជាសេដ្ឋីនិងខ្លាចជាមហាមន្ត្រីដោយកំចោលអ្នកខ្សត់ដោយក្តីគោរពពីខ្ញុំពេជ្រស្រស់ដើម្បីទទួលព័ត៌មានថ្មីៗបានរហ័សក្នុងទំព័រ Facebook ស្ថានីយ៍ទូរទស្សន៍ខ្មែរប៉ូលីស9 CTV 9 HD សូមធ្វើតាមការណែនាំជំហានទី1ចុចលុបពី Following ជំហានទី2ចុចលុបពី Sifas ជាការស្រេចអរគុណសម្រាប់ការគាំទ្រដើម្បីទទួលបាននូវវីដេអូថ្មីៗមុនគេសូមចូលទៅកាន់ YouTube VCTV9 HD លោកអ្នកនឹងឃើញ CTV9 HD Official Channel សូមចុចលើពាក្យ Subscribe បន្ទាប់មកចុចលើសញ្ញាកណ្ដឹងលោកអ្នកនឹងឃើញពាក្យ You Get All Notification ជាការស្រេចអរគុណសម្រាប់ការគាំទ្រ